ស្រីអ្នកនរគ្នាថ្ងៃនេះខ្ញុំមានចំណេះដឹងភាសាអង់គ្លេសសម្រាប់អ្នកនរគ្នាណាដែលខ្ញុំសូមជម្រាបតិចណាអឺវគ្គមតីថ្នាក់មតីនៅថ្នាក់បឋមរបស់យើងគឺចូលរៀននៅថ្ងៃទី 6 ខែកញ្ញានៅក្នុងខែនេះអញ្ចឹងប៉ះសិនជានិយាយបងប្អូននៅក្នុងដែរដែលមានកូនអាយុពី 3 ឆ្នាំដល់ 12 ឆ្នាំអាចចូលរួមជាមួយថ្នាក់ភាសាអង់គ្លេសរបស់យើងបាទថ្នាក់ពេញម៉ោងឡើងហើយមិនហើយមិនថ្ងៃ អូខេអឺនេះខ្ញុំចង់បញ្ជាក់តិចតើនឹង a lot of ហើយនឹង lots of អញ្ចឹងមានអ្នកខ្លះគាត់ច្រឡំដែរគាត់សួរដែរនឹងថាអឺអានោះពីរហ្នឹងខុសគ្នាដូចម្ដេចចឹងណាពួកពេលខ្លះឃើញនិយាយនេះពេលខ្លះឃើញនិយាយនេះអញ្ចឹងខ្ញុំចង់បញ្ជាក់ថាពីរហ្នឹងមានន័យដូចគ្នាយើងប្រើមួយណាក៏បានដែរអូខេយើងប្រើ a lot of ក៏បាន យើងប្រើ lots of អមមាន essay អូខេប៉ុន្តែបើយើងនិយាយនេះអមមាន a ទេប៉ុន្តែវាមាន s នឹងនេះអញ្ចឹងនិយាយ lots of នឹងមានន័យថា much ឬមួយក៏ many ប៉ុន្តែ much ហើយ many ប្រើវាមិនចាំយើងធ្វើវីដេអូក្រោយគ្រាន់តែមានថាវាច្រើនអូខេ much and many similar meaning or exactly the same meaning. I've got a lot of plans for today. I have got. I've got a lot of plans for today. Plans the mean as the sign a lot of which run. Okay. A lot of. I've got a lot of plans for today. Okay? I've got lots of plans for today. Lots of. A lot of. I've got lots of plans for today. Exactly the same meaning. Plans. ສໍາລັບថ្ងៃນີ້ plenty of ນີ້ plenty of okay. Plenty of ມີໃນຖ້າ enough okay ມີໃນຖ້າ enough ຄົບຄວນແຕ່ຍັງເມືອຄຸນຈະຫໍ there's no need to rush there is no need to rush ໄປຍັງໃດຍັງໃດ there's okay. But there is no need to rush. You rush means to be okay? There is no need to rush. We've got plenty of time. We've got enough time. Then you must be much to be or you mean be okay? There's no need to rush. We've got enough time. We've got plenty of time. a lot of យើងប្រើជាមួយនឹង countable noun ក៏បាន uncountable noun ក៏បាន okay យើងប្រើឧទាហរណ៍ថា a lot of friends ជា countable noun យើងអាចរាប់បាន តែពេល money uncountable noun យើងរាប់អត់បាន អញ្ចឹង យើងមើល a lot of friends or you can say a lot of money ដូចគ្នា okay យើងអាចប្រើមួយណាក៏បានដែរ អញ្ចឹងខ្ញុំចង់បញ្ជាក់ឡើងវិញ a lot of ហើយនឹង lots of មានន័យដូចគ្នាគឺមានថា much ឬមួយក៏ many ច្រើន plenty of មានន័យថា enough មានន័យថា គ្រប់គ្រាន់ okay ហើយនេះជាឧទាហរណ៍ដែលយើងអាចមើលបានបងប្អូននេះណាមើលទៅហើយកន្លែងណាដែលយើង ឆ្ងល់ ឬមួយក៏ មិនទាន់ច្បាស់កន្លែងណា យើងអាច comment សួរបន្ថែមទៀតណា ហើយលើក្រោយខ្ញុំនឹងធ្វើ video តើមក many much មកបងខ្ញុំមិនដឹងភាសាអង់គ្លេសថាទៀត ដល់ពេលហ្នឹងគឺអរឲ្យសម្រាប់ខ្ញុំហើយនឹងរួមចាំមើល video របស់អ្នកអូខេ ដល់ពេលហ្នឹង bye bye